cái tuần rùa món offset tiền giờ tiền này bị xịt sen chẳng dân châu thật lòng xịt sen máu thôiแต่ตัวหนึ่งเขาlà tài xế chân cái chẳng dân châu mới xa máu châu mới xa dân điเอาไว้ได้ยังเธอรีบจอมจะทุดีรีบจอมไม่รู้จะให้รีบจอมจอชโมรีบจอมไม่ได้กอดปอบเป็นตินในบ้านอ้อยต่อมายังโจมาattendant worker attendant worker จัง attendant worker นั้นคือที่มุ้ยคือยังจองใหญ่จองโยดแต่นี่นะdata bảo víaคือยังโยปี fingerprint เนี่ยจังbây giờ vài ad mình hayยัง vài ad thấyยังtừจับปี fingerprint มาจับปีสิทธิ์บอก fingerprint มาปี C ต่อ C นั้นមានថាយើងយក data ពីកលឹម C មកទាំងអស់អញ្ចឹង data កលឹម C យើងបានប៉ុណ្ណឹងមកយើងយកមកអានេះក៏យើងយកពីនឹងដែរដើម្បីឲ្យវាមកនៅក្នុង sheet តែមួយហ្នឹងហើយ morning នេះយើងសេទេ morning ហ្នឹងក្នុងនេះយើងសរសេរដើម្បីឲ្យវាត្រូវដល់ខ្លះពេលខ្លះគាត់ scan នៅក្នុង voice scan គាត់ scan ពេលព្រឹកវាទៅ load ចេញថ្ងៃវា load ខុសរោគ្នាអញ្ចឹងវាធ្វើឲ្យយើងពិបាកចាប់ទិន្នន័យថាអូអានេះគាត់ទៅពេលខ្លះក៏វត្តមានពេលថ្ងៃតែវា load ទៅចេញពេលអញ្ចឹងយើងដាក់វាឲ្យចប់អញ្ចឹងយើងដាក់ morning afternoon អញ្ចឹងដាក់ចន្លោះគ្នាមួយមកបានដាក់មកយើងប្រើរូបមន្ត e ដើម្បីទាញ data ទិន្នន័យហ្នឹងឲ្យវាត្រូវគ្នាអញ្ចឹងយើងទាញនៅក្នុងនេះយើងមានលក្ខខណ្ឌខ្លះដើម្បីយើងទាញឲ្យ data ហ្នឹងវារត់មានថា column cell របស់វាយើងនេះថយើងយក fingerprint មកវាមានអីឲ្យវារត់ចូលគ្នាមកអានេះទៅគាត់ scan គាត់ check in check out ម៉ោងគាត់ check ម៉ោងណាឲ្យវារត់ចំព្រឹកគឺព្រឹកល្ងាចគឺល្ងាចអានេះដូចគ្នាដែរយើងមកទាំង data នេះគឺយើងយក fingerprint ទាំងអស់មកជាហ្នឹងយើងយក fingerprint មកយើងយកមកហើយយើងយកក្នុងនេះយើងមានម៉ោង scan ធ្វើការធម្មតាចេញចូលព្រឹកល្ងាចបន្ទាប់មកយើងយកម៉ោង OT ទៅទងការងារ OT របស់គាត់ total OT ហ្នឹងគាត់ scan ហើយនៅក្នុង web scan ពេលច្រើនទូទៅយើងគិត OT ពេលល្ងាចឧទាហរណ៍គាត់ OT ពេលថ្ងៃវាពិបាកក្នុងការ control តិចដោយសារយើងដាក់ម៉ោងចន្លោះចេញឲ្យគាត់ scan វានៅចន្លោះនឹងច្រើនអញ្ចឹងពេលថ្ងៃវាមានតែ1ម៉ោង2ម៉ោងអញ្ចឹងបើ OT ពេលថ្ងៃយើងអាចបញ្ជាក់នៅក្នុងกระดาษថែមមួយតង់ទៀតព្រោះយើងអាចធ្វើឲ្យវា complete ទាំងអស់បានទេប៉ុន្តែបើបានអាចជាមាន system គេ system ឬខាង web scan ហ្នឹងគេមានការកំណត់របស់គេលក្ខខណ្ឌយើងច្បាស់លាស់ជាមួយកម្លាំងរបស់យើងជាងកម្មករឬមេការហ្នឹងគាត់ scan មុខឬឲ្យច្បាស់គាត់ដល់ម៉ោងគាត់ scan អាហ្នឹងបានវាអត់មានបញ្ហាប៉ុន្តែទូទៅយើងពេលខ្លះយើងមកទៀងទាត់បានច្រើនពេលខ្លះវាមាន1 2ដែលអត់បានមកហ្នឹងបញ្ហា4 5ឬ1 2ហ្នឹងដែលយើងមានបញ្ហាអញ្ចឹងបើបញ្ហាច្រើនយើងអាចដោះស្រាយវាធ្វើយូរដែរទេចឹងកន្លែងខ្លះនៃខ្លះយើងអាសិបចោលយើងលើកលែងចោលយើងលើកលែងវាទៅអញ្ចឹងអានេះយើងទៀមហេតុអីបានថាអូខេរូបមន្តនេះមិនទៅយកពីនេះមកអូតូមកពេលខ្លះវាយកមកវាអត់ចាំឲ្យទេវាធ្វើឲ្យរូបមន្តជាងខាងមកវាដែលយើងចង់បានទេអញ្ចឹងនៅពេលដែលយើងតេស្តទៅវាអត់មានប្រសិទ្ធភាពវាធ្វើខុសវិញអញ្ចឹងបានយើងឲ្យវាមកអញ្ចឹងនៅពេលដែលយើងធ្វើរួចហើយប្រហែលក្លឹមហ្នឹងហាយចោលទៅហាយអញ្ចឹងទៅអញ្ចឹងបាត់ហើយអញ្ចឹងយើងមកពេលដែលយើងឧទាហរណ៍យើងអាប់ដេតមកវាចេញមកក្នុងនឹងអូតូហើយអញ្ចឹងហ្នឹងយើងដាក់អូតូក្នុងនឹងអស់ហើយអញ្ចឹងឧទាហរណ៍តែបើវាមាន error អីយើងអានហើយមកយើងដឹងថា error ឧទាហរណ៍ក្នុងនេះចេញមក AA ទាំងអស់ប៉ុន្តែគេ scan យើងមើលឆែក voice scan គឺឃើញគេចូលមកមិនចេញទៅ AA អញ្ចឹងយើងដឹងថានឹង error ហើយអូខេអញ្ចឹងយើងការរៀបចំរបស់យើងមាន logo យើងដាក់មក logo ក្រុមហ៊ុនយើងដូចតែពីនោះទេហើយថ្ងៃចាប់ដើមអញ្ចឹងនៅក្នុងនេះវាមានថ្ងៃចាប់ដើមថ្ងៃបញ្ចប់តែថ្ងៃបញ្ចប់នេះមាន3ព្រោះកន្លែងនេះយើងដាក់អង់គ្លេសអញ្ចឹងឈ្មោះអង់គ្លេសពេលយើងចង់ឡើងក៏បានមិនចង់ឡើងក៏បានបើយើងមិនចង់ទេយើងហាយវាចោលមកដោយសារយើងនៅក្នុងនោះយើងមានឈ្មោះខ្មែរអង់គ្លេសប៉ុន្តែនៅក្នុងនេះយើងដោយសារអមេរិកាគាត់អត់អង់គ្លេសគាត់អត់នេះទេអញ្ចឹងជាងកម្មករគាត់អត់បាច់ហាច់គាត់សូវអង់គ្លេសដែរអញ្ចឹងយើងហាយខ្មែរមកយើងចេញទៅខ្មែរព្រោះនេះពេលយើងធ្វើរួចយើងផ្ញើឲ្យគាត់ឆែកឲ្យគាត់មើលទីមទាត់ថាអូខេគាត់ហាត់លេខាសញ្ញាមកក្នុងនឹងមកអញ្ចឹងគាត់សញ្ញាមកគាត់សញ្ញាថាអូខេ confirm ពីក្រោមទៅអស់ហើយបានយើងតាក់ទងយើងទៅខាងឡើងទៅមួយតង់ទៀតយើងស្នើទៅមេឬស្នើទៅខាងផ្នែកគណនេយ្យផ្សេងឲ្យគាត់ចេញលុយគាត់ទៅតាមគណនេយ្យហ្នឹងហើយគាត់ឆែកទីមទាត់ទៅតាមម៉ោងតាម voice scan អញ្ចឹងគណនេយ្យក៏គាត់មាន data voice scan របស់គាត់ដែរមានតែយើងផ្ញើ report voice scan ហ្នឹងគាត់ឆែកមកតង់ដែរអញ្ចឹងបានគាត់ចែកមកកើតឬ
ខាង payment គាត់ឆែកទៅអញ្ចឹងយើងមកហើយយើងរៀបតាមនឹងមក ID ឈ្មោះសរុប OT អញ្ចឹងនៅក្នុងនេះឧទាហរណ៍នេះវាចាប់មកពីនេះទេអញ្ចឹងយើងកែក្នុងនេះយើងកែដាក់ថ្ងៃទី15ឬថ្ងៃទីផ្សេងវា load មកក្នុងនឹងដែរអញ្ចឹងយើងកែទៅហើយយើងកែអញ្ចឹងនៅក្នុងលក្ខខណ្ឌរូបមន្តយើងកែក្នុងនឹងមកអញ្ចឹងវា load ឲ្យអូតូទេតោះខ្ញុំកែខ្ញុំ play ដាក់ថ្ងៃទី16ចានេះមក16 start មកវា count នៅហ្នឹងអញ្ចឹងវាដល់ថ្ងៃទី30តែទូទៅយើងបើកលុយអានឹងអាស្រ័យទៅតាមការសិតរបស់ក្រុមហ៊ុននេះក្រុមហ៊ុនមួយក៏អាចបើកលុយមួយខែពេញក្រុមហ៊ុនខ្លះក៏បើកកន្លះខែក្រុមហ៊ុនខ្លះក៏បើកមួយអាទិត្យក្រុមហ៊ុនខ្លះបើក10ថ្ងៃអញ្ចឹងបើយើងបើកនៅក្នុងនេះយើងបើកកន្លះខែម្ដងអញ្ចឹងកន្លះខែម្ដងខែខ្លះមាន5 10ថ្ងៃខែខ្លះមាន9 10ថ្ងៃអញ្ចឹងវាអាស្រ័យទៅតាមខែដែរខែខ្លះដាច់31ខែខ្លះដាច់30ឬខែ2វាដាច់28ឬ29វាមានរយៈពេល4ឆ្នាំម្ដងទៀតអញ្ចឹងយើងកំណត់វាតើកន្លះខែម្ដងទេអញ្ចឹងយើងអូខេគាត់ធ្វើមកវគ្គត្រឹមបានកន្លះខែយើងចេញលុយគាត់ម្ដងអញ្ចឹងនៅពេលដែលយើងធ្វើ data ដែលមានច្បាស់លាស់ជឿជាក់អញ្ចឹងជាងកម្មករឬនេះគាត់អត់មានបារម្ភថាអូខ្លាចយើងកាប់លុយគាត់ស៊ីលុយគាត់អីអត់ទេដោយសារយើងជា company ដែរអញ្ចឹងយើងអត់បារម្ភថាអូខេហើយយើងក៏មិនបារម្ភថាគាត់មិនមកធ្វើការហើយក៏យកតាវត្តមានអត់ទេតែគាត់មាន voice scan យើងមានអ្នកឆែក control មកតង់ទៀតឬមេក្រុមយើងមើលថាអូខេគាត់មក scan មែនហើយគាត់ក៏ធ្វើការមែនដែរនេះពីច្រើនយើងប្រើសាររូបមន្តដែរតែនេះរូបមន្តនេះក៏រូបមន្តដែររូបមន្តទាញមកពី list worker ទាំងអស់អញ្ចឹងយើងចង់ update អ្វីទាំងអស់គឺយើង update មក list worker នេះមកអូខេយើងដូរមេក្រុមយើងដូរលេខកូដយើងចុះឈ្មោះឲ្យគាត់គឺយើងមកក្នុង list worker នេះមកហើយអូខេគាត់ធ្វើយូរយើងឡើងតម្លៃឲ្យគាត់យើងឡើងតម្លៃមកយើងធ្វើតម្លៃថ្មីឲ្យគាត់មកដាក់ប៉ុណ្្នឹងឲ្យគាត់មកអញ្ចឹងយើង report នឹងសញ្ញេអញ្ចឹងមានกระดาษការឡើងយើងមាន form ទម្រង់របស់យើងឡើងស្នើសុំឡើងលុយស្នើអីផ្សេងមួយទៀតអញ្ចឹងយើង update ក្នុងនឹងមកពេលហ្នឹងមកវា load មកក្នុងនេះដែរមានណាលេខកូដលេខ ID វា load មកក្នុងហើយអញ្ចឹងអ្វីទាំងអស់សំខាន់បញ្ជាក់អត់ដែរគឺទៅទៅនឹង ID ហ្នឹងសំខាន់នៅក្នុងរូបមន្ត Excel បើយើង ID យើងអត់ត្រូវហើយ ID ផ្សេងគឺអត់ត្រូវយើងចាប់បេះទៅលើកូដហ្នឹងទាំងអស់អញ្ចឹង ID ហ្នឹងគឺសំខាន់ណាស់យ៉ាង ID អ្នកនេះទៅ ID អ្នកនោះអាហ្នឹងយើងដាក់ check មើលមួយច្បាស់មុនដែលយើងហើយ ID ហ្នឹងយើង register ទៅក្នុង voice scan ទៀតពេលគាត់ scan មកចេញ ID ហ្នឹងអត់នេះមួយទៀតទៅនឹងការអានេះក៏រូបមន្តសុទ្ធដែររូបមន្តហ្នឹងវាទាញពី voice scan នេះអញ្ចឹងតើគាត់មក scan ឬ data គាត់ check in check out ទៅវាមានទាំងព្រឹកទាំងល្ងាចវាចេញមក P បើអត់មានទេវាចេញ A អញ្ចឹងគាត់ចេញ attendance ឬគាត់ចេញថាគាត់មកធ្វើការឬមិនធ្វើការអញ្ចឹងស P មានន័យថាគាត់មកស A ហ្នឹងក៏មានថាគាត់អត់បានមកធ្វើការទេអញ្ចឹងក៏ scan ទៅវា load ឲ្យក្នុងនឹងបានណាអញ្ចឹងវា load តគ្នាថ្ងៃនេះវាចាប់វាដឹងថ្ងៃទី14ហ្នឹងវាចាប់មកនឹងមកអូតូ19:30ពួកយើងយកហើយអានេះយកត្រូវគ្នាជាមួយ voice scan បើយើងយក report មកពីថ្ងៃទី15អានេះក៏ត្រូវទី15ដែរពេលយើងចាប់ដើមពីថ្ងៃទី15អស់ហ្នឹងទៅវាចាប់ដើមពីថ្ងៃទី15ទាំងអស់គ្នាដែរអញ្ចឹងសំខាន់ព្រោះហ្នឹងវាចាប់ដោយសារបើវាអត់មាន OT ក្នុងហ្នឹងវាអាចចាប់បានវាចាប់ឲ្យស្មើនឹងត្រូវ column ត្រូវ row ទាំងអស់បានតែដោយសារមាន OT មួយទៀតយើងចាប់បានតែ2នេះត្រូវគ្នាអញ្ចឹងឧទាហរណ៍ថ្ងៃនេះយើងចាប់បាន2ថ្ងៃនេះចាប់2ហើយ OT យើងយកថ្ងៃហ្នឹងមួយមក column ដាច់ពីគ្នាអញ្ចឹងមកទេអញ្ចឹងយើងអាចមើលទៅយើងអាចធ្វើឆែកថាអូខេអានឹងវាត្រូវពេលយើងធ្វើនេះត្រូវទាំងអស់ហើយយើងរៀបចំហើយគ្រាន់តែការ update របស់យើង copy តា data ទាំងអស់ចូលមកតា fingerprint ទៅវាត្រូវតាមហ្នឹងហើយយើង update តា list worker មកវាត្រូវដែរមកចំណុចនេះវិញមិញខ្ញុំ review ឲ្យខ្លះតើតើនឹង review ថាអូខេវាមានអីខ្លះគោលម្ដងយើងអីខ្លះនៅក្នុង sheet ហ្នឹងយើងបានប្រាប់នៅក្នុងហ្នឹងហើយអញ្ចឹងយើងមាននៅក្នុងនេះយើងមានការឆែកទៀងទាត់មានអ្នកឈប់ដូចគ្នានឹងខាងនោះដែរអញ្ចឹងយើងមាន ID ឆែក ID ឆែក ID អញ្ចឹងយើងថាអូខេត្រូវគ្នាអស់ហើយអូខេឆែកថ្ងៃថ្ងៃ account គាត់ថា error តែយើងយកមកឆែកមកដូចគ្នាគាត់យក voice scan ទៅឆែកដែរតែឆែកមក error តែយើងឆែកអូខេខ្ញុំដែរខ្ញុំមានការឆែកទៀងទាត់ដែរតែ error យើងសួរមូលហេតុអីគេបាត់អីគេយើងចាប់ដើមទៅមើល voice scan មួយហើយយើងទៅបញ្ជាក់នៅការដ្ឋានតែអញ្ចឹងមែនអត់អញ្ចឹងយើងចំណាយឆែកច្រើនមុនចេញលុយឲ្យមួយព្រោះលុយយើង
អាចចេញប្រេះផ្ដាស់ឲ្យទៅត្រូវវិជីអស់ហើយបានយើងចេញឲ្យអូខេចាំទៅហោនៅក្នុងនេះខ្ញុំចង់យកពី Clumsy អញ្ចឹងខ្ញុំអូខេខ្ញុំស្មើឲ្យ add មកហើយខ្ញុំទៅនេះ fingerprint ចូលមក set fingerprint ហើយយើងយក C មានចំណុច C ហ្នឹងមានថាយើងចាប់ពី ID ទៅណា C មួយណាឬហើយយើងចុច C ហ្នឹងឬយើងវាយចុច2ហ្នឹងមកហើយ enter ទៅអញ្ចឹងវាចេញមក C ចាំមានថា Clumsy វាស្មើទាំងអស់អញ្ចឹងដល់ខ្ញុំលុបចោល column ហ្នឹងពេលខ្ញុំលុបអាហ្នឹងចោលអានេះក៏ error ដែរអានេះបាត់ទៅនៃ data អស់លេងអត់មានទេអញ្ចឹងវាអត់ចាប់ឲ្យទាំងអស់វាចេញ load ក្រហមទាំងអស់អញ្ចឹងវាបេះទៅលើ code មួយហ្នឹងវាបេះទៅលើ ID មួយហ្នឹងអញ្ចឹងយើងវាយមកវិញ add ហើយយើងចង់វាយថាយើងស្គាល់ឈ្មោះវាយ fingerprint មកចុច fingerprint ណាហើយយើងវាយយើងចុច column C មកចុច C មួយក៏បានឬចុច C ដកវិញឬយើងវាយលេខ C អក្សរ C ក៏បានហើយ enter ទៅអញ្ចឹងវាចេញមកយើង double click ពីរដងឡើងនេះទៅអញ្ចឹង column C វាមានអីខ្លះអញ្ចឹងនៅពេលការវា update មកវាចេញមក column C ទាំងអស់អញ្ចឹងលេខទាំងអស់ហ្នឹងវាមាន column C ហើយប្រយ័ត្នមួយទៀតតទៅនឹងការលុប row មកដល់ឃើញ high តែលុប row អត់ទេ row ហ្នឹងវាមានថាវាឧទាហរណ៍ខាង face scan វា update ទៅដល់ច្រើន row វាអាចជាប់នៅក្នុងនឹងបានមកទាំងអស់ដែរតែបើយើងលុបណាមួយបាត់ data ណាមួយវានឹងខូចអញ្ចឹងអានេះក៏ដូចគ្នាដែរយើង high C មកអញ្ចឹងនៅពេលដែលយើងដាក់នឹងមកវិញខាងនេះវា load មកឲ្យអញ្ចឹងវាមានឈ្មោះវាច្បាស់នៅក្នុងហ្នឹងព្រោះនេះមានន័យថាវាបេះ code អានេះក៏វាចេញមកដូចគ្នាដែរអញ្ចឹងឧទាហរណ៍ក្នុង face scan យើងបាត់ថ្ងៃអ្នកខ្លះយើងយកមកត្រូវយក5 10ថ្ងៃអ្នកខ្លះយក4 10ថ្ងៃវានឹងបាត់វានឹងអាចច្រឡំ data ដែរអញ្ចឹង data 5 10ថ្ងៃទាំងអស់គ្នាគឺក៏ត្រូវ scan 5 10ថ្ងៃទាំងអស់គ្នាអត់មានលុបបាត់ data គេ row ណាមួយទេអញ្ចឹង row ហ្នឹងត្រូវ fix ឲ្យជាប់ដែរអូខេចានេះក៏ដូចគ្នាដែរយើងវាយ add នឹងមកហើយទៅចុច fingerprint មកមានថា B នេះយើងយក column ពីនឹងមក C នេះមានន័យថា morning ហ្នឹងដូចយើងប្រាប់ពីមុននេះវាតេតងនឹងការកំណត់ការ scan ព្រឹកលក្ខខណ្ឌហ្នឹងឲ្យវាត្រូវតាមនឹងមកអញ្ចឹងឧទាហរណ៍ខ្ញុំលុបនេះចោលក៏បានមានលុបចុចនេះមកលុបចោលពេលយើងវាយរួចយើងមិនបាច់ណាតអង្គុយវាយម្ដងមួយឬ copy double click ចេញទៅមានន័យថាវាទៅតាមហើយ Excel សួរ double click ឬ double click train ហ្នឹងមកវាទៅ morning afternoon ក្នុងនឹង auto ហើយអញ្ចឹងយើងអត់មានហូទៅវាយម្ដងមួយគួយរាប់ row អត់ទេអូខេអញ្ចឹងយើងកន្លែងខ្លះតិចហ្នឹងតែលឿនតែបើយើងអត់ចាំមកតិចហ្នឹងទេវារៀងយូរដែរតែមុនដំបូងការកំណត់វាតែងតែយូរហើយតែបើយើងកំណត់រួចយើងរៀបចំរួច template របស់យើងរួចវានឹងការធ្វើរបស់យើងក៏ copy paste ហើយបញ្ចូល data មកវាអូខេនៅក្នុងហ្នឹងហើយស្មើយើងនេះយើងប្រើរូបមន្តដើម្បីយើងចាប់មកក្នុងនេះយើងស្មើមកប៉ុន្តែយើងបញ្ឆោតមានថាយើងឲ្យម៉ោងហ្នឹងវាស្មើមកនេះសិនយើងយក column O O ហ្នឹងមានន័យថាម៉េច column O ហ្នឹងវាយើងមកមើល face scan មក O ហ្នឹងទូតាមម៉ោងមានតែគាត់ឆែកប៉ុណ្ណេះហើយគាត់ធ្វើការបាន4ម៉ោងអញ្ចឹងគាត់ឆែកមកយើងយកតែម៉ោងនេះបើគាត់មកគាត់ពេញមានតែម៉ោងហ្នឹងនៅក្នុង face scan វា load មក auto នៅក្នុងហ្នឹងហើយអញ្ចឹងយើងយកហ្នឹងមកយើងចាប់មកហ្នឹងមកឲ្យទៅ face scan ខ្លះគេ report ខ្លះគេដូរទៅ P ដូរអីយើងអាចយើងដូរមកក្នុងហ្នឹងតាមហ្នឹងដែរយើងដូរមកនេះដែរយើងទៅចាប់អាហ្នឹងយកមកមួយណាដែល load អាហ្នឹងអាស្រ័យយើងមានថាយើងរៀបចំទៅ report ទៅតាម face scan ដែរ data របស់ face scan ចេញមកដែរពី morning វិញមានថាយើងចាប់ពីឧទាហរណ៍នេះអ្វីដែលយើងអត់ទាន់ធ្វើនេះអញ្ចឹងអានេះយើងចាប់ពី face scan មកយើងចាប់ពី face scan យើងយកពី Clumsy អញ្ចឹង Clumsy វាមានព្រឹកងាយអញ្ចឹងដែរព្រឹកងាយនេះព្រឹកបើវាត្រូវគ្នាអូខេវាចេញទៅ afternoon អានេះហើយវាបច្រាស់វាទាញយក data ក្នុងនឹងមកបានដែរអានេះទៅ OT ក៏យើងបេះទៅលើ morning afternoon ដែរអញ្ចឹងរូបមន្តដែលយើងប្រើមួយនេះយើងប្រើ if អញ្ចឹងបើយើងចង់មើលរូបមន្តគេយើងចូលក្នុងនឹងមកមានថា if ហ្នឹងយើងឲ្យពីលក្ខខណ្ឌនៅក្នុង column C C1 ស្មើ C1 និង C2 ហ្នឹង morning និង afternoon
បើស្មើ morning afternoon ហ្នឹងវាស្មើនឹង S1 S2 S1 S2 ហ្នឹងឧទាហរណ៍វាស្មើ S1 ហើយនឹង S2 អញ្ចឹងវានឹង result វាចេញមក E1 មានថាវាចេញនេះ row E1 ហ្នឹង row E1 E1 តែបើវាប្រច្រាស់គ្នាវិញអញ្ចឹងបើវាខុសវាទៅចេញ E2 នេះវិញអូខេអញ្ចឹងបើយើងចង់មើលរូបមន្តគេនេះអញ្ចឹងយើងវាយមកយើងឆែកមើលតាមហ្នឹងទៅរូបមន្តអញ្ចឹង C1 column លេខ1 row មាន column C row 1នេះ column 2 column C row 2អញ្ចឹងវាស្មើនឹង S1 S2 អានឹងមានន័យថារូបមន្ត2ក្នុងលក្ខខណ្ឌហ្នឹងយើងអាចសេ2បានបើសេប្រើពាក្យហ្នឹងអញ្ចឹងនេះវាចេញមក E1 វាចេញមកនេះអូខេវាចេញមកអានេះវាដូចគ្នាបាទនេះបើវាចេញមុននឹងដែរវាដូចគ្នាតែវាអត់ចេញមុននឹងដែរវាទៅចេញ E2 វិញមានណាអានេះវាចេញមក result E2 នេះcolumn នេះវាចេញមកហ្នឹងវិញអញ្ចឹងអាហ្នឹងវារៀងប្រច្រាស់គ្នាប៉ុន្តែយើងមើលមួយទៅយើងយល់ថាហ្នឹងលក្ខខណ្ឌវាចេញពីណាដើម្បីឲ្យវាចេញមកនឹងបានឧទាហរណ៍ខ្ញុំដាក់នេះឲ្យដល់នេះដាក់មុននឹងC1ហើយខ្ញុំដាក់មុននេះខ្ញុំដាក់នេះ afternoon អញ្ចឹង data វានេះពីរនេះវាចេញមកដូចគ្នាអញ្ចឹងតែពីរនឹងដូចគ្នាអាពីរនេះដូចគ្នាវាចេញមកដូចគ្នាតែវាបើពីរនឹងខុសគ្នាវានឹងចេញប្រច្រាស់គ្នាទៅវិញទៅមកហើយអញ្ចឹង design របស់យើងវាប្រច្រាស់គ្នាអញ្ចឹងបើអាពីរនេះអូនមុននេះអានេះមុននេះណានឹងវាចេញមកដូចគ្នាណា control set វិញមកអញ្ចឹងពេលយើងធ្វើឬយើងតេស្តយើងសាអីមួយយើងបើយើងខ្ជិលយើងប្រយ័ត្នថាយើងនេះធ្វើយើង control set វិញមក OT ក៏ដូចគ្នាដែរ OT យើងលក្ខខណ្ឌ2ដូចគ្នាដែរចំលក្ខខណ្ឌទី1ហ្នឹងបើវាត្រូវគ្នានៅក្នុងអានេះនឹង morning afternoon ដូចគ្នាអញ្ចឹងវាអូខេហើយនេះ afternoon ពីរដូចគ្នា result វាចេញមកតែមួយវិញទេតែបើឧទាហរណ៍អាណាខុសគ្នាមួយ result វាគឺវាត្រឡប់តាម auto តាមហ្នឹងឯងអញ្ចឹងរូបមន្តហ្នឹងជួយហ្នឹងតែបើ face scan ខ្លះវាចេញមកវាមានលំដាប់ដោយរបស់វាអត់ load ទេអញ្ចឹងយើងអត់ហត់អាចាស់ទៅតាមហ្នឹងឯងព្រោះពេលខ្លះយើងធ្វើ template យើងអាចាស់ទៅតាមកូដឬអាចាស់ទៅតាម manual របស់ program ណា manual របស់ម៉ាស៊ីនណាមួយឬ program ណាមួយឲ្យវាស្រួលទៅ report យើងកំណត់អូទាញពី manual របស់ម៉ាស៊ីនឲ្យដូចរបស់យើងអាហ្នឹងយើងពិបាក read វិញឯងព្រោះម៉ាស៊ីនវាមិនស្រួលដូចយើង read Excel ទេចាស់កន្លែងខ្លះយើងយឺតយើងកាត់ចោលខ្លះទៅយើងទៅឲ្យវាយើងប្រើបានយើងមើលបានយើងកាត់វាទៅឲ្យដូចនឹងmanual របស់គេសិនទៅអញ្ចឹងយើងធ្វើអាស្រ័យទៅលើគេដែរអាស្រ័យលើកូដដែលគេឲ្យមិនអាស្រ័យលើអូទាញកូដមកឲ្យអញ្ចឹងដែរអត់កើតទេអញ្ចឹងនេះដូចគ្នាដែរយើងកន្លែងហ្នឹងប៉ុណ្ណឹងក៏យើងចាប់ data ឲ្យត្រូវគ្នាតាមនឹងមកហើយអូខេអស់ហើយយើងហាយវាចោលទៅ